รองปมคลาบอเทียบมังไงดีไซน์เทียบใบบนรองก็มีอันได้บางคนแต่กิเธอไม่บานลื่นให้แต่กิเธอไม่นึงบานหรอฮะไงนี้ขยมหนึ่งปราบบางคนดอกเนี้ยปีรบบีบคลาได้ในดอกเนี้ยกูแต่เฟอร์ตามย้อมดำไปเอาบางคนดอกเนี้ยไอบอเทียบหรือก็ดีไซน์เทียบนึงบานละฮะให้ชีพิเศษนึงไงนี้คือยมจองประดาวตะลือการจับเปื่อบางคนดอกเนี้ยการจับเปื่อนึงคือชีจุ่มหน่อยมวยหรือซาบให้นึงเฟอร์ไอบางคนดอกเนี้ยกันแต่เฟอร์การเงียบานลื่นบัดสันจีบางคนเจแต่มวยวิธีเดินในขนมวิดีโอมือนี้โอเคบางปอนดักเนี้ยแล้วยังโจมมาวิดีโอบ่อยเยิงเอาเยิงหนึ่งเสียสามปีการดีไซน์ให้หนึ่งการจะเปื้อนในเลยหมดเทียบบ่อยเยิงเป็นนะในขนมการเฟอร์เทียบคือยังตะการเมียนติดนิดมวยจนูนหรือก็กุบซ้อมหนึ่งบอดปีศาจได้เยิงกูแต่เมียนให้ยังฉลองกัดให้เยิงกูแต่เสียสาก็โดยจะสดับปีวิดีโอบ่บองหรือก็การแจมเลยบ่เรียมชบองบ่เยิงหรือก่อนนี้ได้เกิดลบเมียนบอดปีศาจครั้งนั้นนะยังกูแต่สดับให้ยังกูแต่เรียนแถมปีระบีบเฟอร์โปรไปคลายังมันอาจเนาตะดาให้ยังมันอาจเฟอร์ตามระบีบทาโบราณแต่รอชน้ำแต่แต่เมียนการอัปเดตให้หนึ่งการใช้โหมดทำไมให้เฟอร์เอายังก็เมียนการอัปเดตตามกรมหนพองได้โอเคบงปอนจังการจะเปื่อนี่คือเวียสำคัญคลังเหม็นเตนจังบางคนแต่ยัวปีการจะเปื่อตายังกูแต่จะแบบหน้าโหมดเทียบแบบไม่ยังจะโปไอโหมดเทียบแบบหน้ายังกูจะโปเมียโหมดเทียบแบบหน้ายังกูจะโปคิวโปกหอมโปกาชุกไอจะดามจังเตอจังคือชีบอดปีศาจย้อมคือยอมหนึ่งปรับในตอนนี้ในขนมวิดีโอนี้แต่มาดองแต่มุนหนึ่งปรับในตอนนี้คอมเพลตจุยจด subscribe มาเลย channel YouTube บ่ยอมมันเนี่ยมวยพ้องนำไปตามด้านในการอัปเดตก็ดูชื่อวิดีโอทำไมเตี่ยตรงหนึ่งการบอเทียบหรือก็เตี่ยตรงตัวหนึ่งวิดีโอพลายซิมเตียในขนม channel บ่ยอมโอเคผมบอกฉันโดยขยมบังหายในขนมคอมพิวเตอร์จังยมสมบังหายเนี่ยตอนนี้ปีโมเทียบมวยนี่จังจะตู้เต่าบองปอนในเปลได้บองปอนตอนนี้เฟอร์เทียบจะตู้เต่าคือโมเทียบนี่มวยคือแต่เมียนปุ่มสลับมาปีกรมหนให้กรมหนคลาก็ฟรีจะมวยหนึ่งโมเทียบทำโต๊ะฟรีจะมวยหนึ่งซอเทียบก้านะบองปอนโดยยมบังหายบองปอนใช่อันนี้คือเชียซอเทียบได้กรมหนเกยโยมาเกมาสมโตเกดีไซน์สลับให้เกโยมเอาเยิงเก็บเงาเยิงดำไปนเปได้เยิงเฟอคือเงี้ยสู้ให้บานลื่นโอเคปัจจัยครูนไอ้ก็เราดังติดในปีการจับเปื่อได้ปีการดีไซน์ได้ช่างมองพอดักนี่การดีไซน์คือจุดตู้เต้าเยิงดีไซน์ตามโหมดเกกับบ้านให้มวยเทียดบัสันจีเยิงจองพลายกระไรกากระไรพญีกระไรโหมดอัศคือยังเตรียมการดีไซน์ครูนไอ้โอเคปัจจัยจุดตู้เต้าบัสันจีพญีได้เป็นยับคลั่งเหมือนเต้นมันในท่าสมมองปีมองหรือก็สมตรำแต่มังไงผมเปิดผมใบโรยเทียบไอจะดามมาเปื้อนเทียบไอจะดามสมเปแต่มังไงโอเคยังอาจโยโหมดเทียบหรือก็สอดเทียบได้บานปีกรมหนนั้นยังโยมอไก่ชั่วโมงบางปนยังโยมอไก่ชั่วโมงไก่ใส่ทานไก่มองไปเบลีไอจะดามจังเตอร์การเป็นทีไอจะดามจังเตอร์ชั่วโมงก้นก็ล้อก้นก็มั่มาปกมาได้จังเตอร์ยังโยมอไก่มาอันนั้นเชี่ยวิธีมวยได้อาจเพื่อไอเนี่ยต่อគ្នាดีไซน์เทียบนั้นบานลื่นได้โอเคบานลื่นหายหรอฮะหายวิ่งยีสโรสำหรับบองปอนออกគ្នាទៀតហើយសម្រាប់អ្នកថ្មីក៏អាចយកវិធីមួយនេះដើម្បីធ្វើការបោះធៀបឲ្យគេដែរអូខេតែបើសិនជាភ្ញៀវត្រូវការឬក៏ភ្ញៀវដែលត្រូវម៉ូតធៀបនឹងច្រើនដងពេកណាបើន័យថាយើងបោះក្នុងភូមិអញ្ចឹងមកភូមិអញ្ចឹងសឹងតែ5-6រងហើយដែលរើសម៉ូតធៀបតដាលស្តៀងគ្នាអញ្ចឹងយើងគូតែអានេះសម្រាប់ខ្ញុំណាខ្ញុំគូសុំទោសខ្ញុំរីកមិនឲ្យបងប្អូនទាំងគ្នាបើខ្ញុំណែនាំឲ្យបងប្អូនទាំងគ្នារើសឬក៏ឆ្នៃម៉ូតផ្សេងដូចជាអីគេដូចជា
kèm ní cà phê ní hai chừng một ở so ấy chỉ đàm chẳng tới dương cải dương này dương phơ một sen chẳng thử dương ai tiên bị internet rồi có dương ai tiên bạch cà phê Pinterest គឺយើងអាចធ្វើបានណាបងប្អូនយើងយកមកឆ្នៃអាកែមនេះមកយើងឆ្នៃយើងគូសយើងចាក់ក្បាច់ថែមអញ្ចឹងទៅអូខេជាពិសេសហ្នឹងគឺអ្វីដែលអ្នកទាំងអស់គ្នាត្រូវតែចាំបាច់ត្រូវកែខ្លាំងបំផុតហ្នឹងគឺម៉ូដអក្សររបស់កូនកន្លោះកូនកំមុំណាបងប្អូនទៅចេះពួតបងប្អូនទៅចេះធ្វើអូខេអញ្ចឹងអានេះជាចំណុចមួយដែលយើងអាចធ្វើឲ្យសំទោសអាចធ្វើធៀបនឹងឲ្យបានលឿនគឺយើងយកសូសធៀបពីក្រុមហ៊ុនមកយើងគ្រាន់តែកែឈ្មោះកូនកន្លោះកូនកំមពុកម្ដាយឲ្យពេលវេលាចឹងដែរអញ្ចឹងទៅយើងក៏រួចជាការស្រេចហើយចំណែកពើបងប្អូនធម្មតាក្រុមហ៊ុនគេអត់ដែល design ឬក៏គេធ្វើ mode មកគេចាក់ពើមកស្រេចទេឧទាហរណ៍ថា mode ពណ៌នេះបងប្អូន mode ពណ៌នេះគឺជា mode ដែលមានគេពណ៌ខៀវប៉ុន្តែដល់ពេលគេ design ឲ្យយើងគេបោះពណ៌ខ្មៅមកណាតិចច្រឡំយើងឃើញ mode គេពណ៌ខ្មៅមកយើងលេងដាក់ពណ៌ខ្មៅឲ្យភ្ញៀវដែរ700បដ ாய் អូខេបងប្អូន mode កន្លែងនេះគឺស្រេចតែយើងជ្រើសទេយើងចង់បានពណ៌មាសក៏ដាក់ពណ៌មាសទៅប៉ុន្តែអាស្រ័យលើទឹកថ្នាំរបស់បងប្អូនដែរទឹកថ្នាំ printer ឬក៏បងប្អូនបើអូសដៃគឺរឹតតែស្អាតទៀតបើសម្រាប់ printer ដែលមានគុណភាពល្អមាន head ល្អទោះជាដាក់ពណ៌មាសក៏ដិតស្អាតដែរអូខេពណ៌មាសណាតែបើសិនជាមួយទៀតជំរើសបងប្អូនអាចចាក់ពណ៌ខៀវក៏បានដែរអូខេបើក្របមុខអញ្ចេះយើងអត់សូវពិបាកទេយើងគ្រាន់តែចាក់ពណ៌ចេះមកគឺឃើញពណ៌ខៀវហើយអូខេអានេះគឺដោយសារខ្ញុំ design នៅលើ CMYK អញ្ចឹងវាចាក់មកវាឃើញពណ៌វាដូចពណ៌ទឹកប៊ិចប៉ុន្តែអានេះមិនមែនពណ៌ទឹកប៊ិចទេណាបងប្អូនពណ៌លក្ខណៈពណ៌ខៀវពណ៌ខៀវស្រាលមិនស្រាលទេកដាលអូខេប៉ុន្តែខ្ញុំចង់បញ្យល់បងប្អូននេះអាសាច់ក្នុងនេះសាច់ក្នុងនេះជាទូទៅវាគូបជាមួយនឹងផែនទីនេះយើងអាចធ្វើការ design ហ្នឹងពណ៌ខ្មៅធម្មតាប៉ុន្តែយើងប្រើ lens អូខេយើងប្រើ lens អាកន្លែងនេះអូខេ lens នេះបើសិនជាបងប្អូនអត់ឃើញនៅកន្លែងជំហៀងនេះទេអូខេនេះខ្ញុំឲ្យបងប្អូនអ្នកគ្នាមើលខ្ញុំទាញទៅលើដាក់ឲ្យលើឲ្យនេះជំហៀងស្ដាំដៃណាបងប្អូនអញ្ចឹងបើសិនជាបងប្អូនអ្នកគ្នាដែលអត់ឃើញដល់ពេលចុចមកវាចេញចេះអូខេចុចមកវាចេញរបា lens នេះនៅកន្លែងនេះអូខេអញ្ចឹងបងប្អូនគ្រាន់តែ select យក color map នេះមកបងប្អូនអាចដូរពណ៌បានហើយអូខេឥឡូវយើងចូលតាមដំណាក់កាលនីមួយៗយើងចូលមកកាន់rectangle យើងហើយបន្ទាប់មកយើងទាញចេះហេយើងទាញចេះមកយើងឃើញផ្ទៃចេះអញ្ចឹងយើងចូលមកកាន់ lens អូខេកន្លែងនេះយើងចូលមកកាន់ lens កន្លែងនេះអូខេយើងចុចលើវាមកវាចេញចេះបន្ទាប់មកយើងយក color custom color map អញ្ចឹងយក custom color map ចេះមកអញ្ចឹងបងប្អូនអ្នកគ្នាគ្រាន់តែរើសកន្លែងពើកន្លែងនេះមកអូខេឥឡូវយើងចង់បានពើ Q ចេះយើងរើសពណ៌ Q ចេះមកនេះអញ្ចឹងវានឹង load កន្លែងនេះពណ៌ Q ដែរហើយប៉ុន្តែខ្ញុំសូមបញ្ជាក់បន្តិចបងប្អូនដោយសារតែបងប្អូនអ្នកគ្នាមួយចំនួនប្រើ lens ដូចគ្នាប៉ុន្តែចាក់មកនេះដូចឃើញសភាពអញ្ចឹងតែមូលហេតុអីបានវាចេញអញ្ចឹងអានេះខ្ញុំចង់ប្រាប់បងប្អូនអ្នកគ្នាថាហេតុអីបានវាចេញចេះដោយសារតែ color ដែលយើងចាក់មុនហ្នឹងគឺវាអត់ស្មើវាអត់មានពណ៌ Q ចំសំទោសអត់មានពណ៌ខ្មៅចំទេបងប្អូនមើលសង្កេតមើលនេះហេអានេះខ្ញុំចង់ copy ទៅកន្លែងថ្មីខ្ញុំចង់ copy ទៅដាក់RGB ដើម្បីឲ្យងាយស្រួលឲ្យបងប្អូនអ្នកគ្នាបានមើលអញ្ចឹងទេវា load CMYK វាតែងតែវល់តិចពើវាអត់ស្រស់ពេលបញ្យល់បងប្អូនទៅអត់ស្រស់អញ្ចឹងខ្ញុំរើស CMYK មកខ្ញុំ copy មកខាងនេះអញ្ចឹងដល់ពេលយើង copy មកអានោះវារត់ទៅលើអត់រត់ចូលកន្លែងស៊ុំ
ស្លឹកកិច្ចការរបស់យើងឯងដោយសារតែអា design ខាងនោះវា design ខុសបន្លោះអូខេអញ្ចឹងយើងមើលនេះបងប្អូនយើងទៅចេះ zoom មើលយើងប្រៀបធៀប color ពីរនេះខ្ញុំឲ្យបងប្អូនអ្នកគ្នាមើល color ពីរនេះខុសគ្នាអានេះរាងកម្មៅអានេះរាងស្រាលអញ្ចឹងបងប្អូននៅពេលដែលចាក់ពឿតើពឿមួយណាដែលវាចេញមកស្រស់ពឿមួយណាដែលចេញមកស្អាប់ឥឡូវខ្ញុំចុចប៉ុណ្ណឹងហើយខ្ញុំចូលមកកាន់គូ custom color map ហើយខ្ញុំរើសពឿនេះអូខេអញ្ចឹងបងប្អូនអ្នកគ្នាយើងរៀនមើលអានេះខ្ញុំរើសខ្ញុំចាក់ពឿ Q ចេះចាក់ពណ៌ Q ឲ្យឆ្អក់ចេះអូខេខ្ញុំចាក់ពណ៌ Q ឲ្យឆ្អក់ចេះខ្ញុំកលេចមកមើលសោះធៀបខ្ញុំវិញអញ្ចឹងពឿកន្លែងណាស្រាលពឿកន្លែងណាឆ្អក់អញ្ចឹងខ្ញុំមកសេរីពឿកន្លែងនេះវិញកុំឆ្ងល់បងប្អូននៅពេលដែលបងប្អូនទាំងអស់គ្នាថ្មីតែមិនបានចាក់ទៅវាពឿវាខុសគ្នាអញ្ចឹងទៅឥឡូវខ្ញុំយកពឿខ្មៅនេះទាំងអស់ដូចគ្នាខ្ញុំយកមកចាក់កន្លែងនេះហេបងប្អូនឃើញពឿខុសគ្នាអញ្ចឹងខ្ញុំចាក់ពឿកន្លែងនេះឲ្យដូចគ្នាដែរឃើញទេឲ្យខ្មៅស្មើគ្នាអញ្ចឹងខ្ញុំឲ្យបងប្អូនសង្កេតមើលថានៅពេលដែលខ្ញុំទាញអា lens នោះមកវិញណាហើយខ្ញុំទាញ lens នេះមកវិញតើពឿនេះវារត់ស៊ីគ្នាអត់ដូចគ្នាអត់ណែបងប្អូនឃើញទេអញ្ចឹងពេលដែលពឿវាមិនខ្មៅសុទ្ធណាបានន័យថាពឿដែលយើងដែលពណ៌ដើមយើងវាមិនវាខ្មៅមិនខ្មៅវាទៅជាពឿទឹកដោះគោវាពឿអីផ្សេងហ្នឹងវាអត់ខ្មៅចំចាក់មកគឺចេញពណ៌ផ្សេងហ្មងស្លេកស្លក់ឬក៏វាទៅជាប្រភេទ color មួយបែកស្វាយអីជាដើមអញ្ចឹងទៅអញ្ចឹងវាខុសគ្នាកន្លែងហ្នឹងបងប្អូនអញ្ចឹងគេឲ្យរៀនសង្កេតមើលកន្លែងនេះអញ្ចឹងបងប្អូនខ្លះគាត់បរៀនកន្លែងនេះគាត់បញ្យល់អំពីការចាក់ lens ហើយប៉ុន្តែគាត់អត់បានបញ្យល់អំពី technique កន្លែងនេះទេតើមូលហេតុអីបានជាឡាញនឹងឬក៏រូបនឹងវាទៅជាពណ៌ផ្សេងវាពណ៌វាមិនដិតស្អាតជួនកាលវា highlight អីចឹងដែរអញ្ចឹងកន្លែងនេះខ្ញុំបញ្យល់ឲ្យបងប្អូនអ្នកគ្នាឲ្យបានយល់ខ្ញុំតែងតែចាក់ឲ្យដិតដូចគ្នាចេះណានេះក៏ដូចគ្នាដែរបងប្អូនចាក់ឲ្យដិតដូចគ្នាមកចាក់ឲ្យដិតដូចគ្នាប៉ុន្តែបងប្អូនអាកន្លែងអក្សរនេះត្រូវមើលដែរពេលខ្លះអាកន្លែងនេះវាត្រូវចេញស្អាតហើយប៉ុន្តែដល់ពេលវាមានអាគេហៅថា stroke អីណាអញ្ចឹងបើសិនជាមាន stroke មានអីវាចាក់មកវាពើផ្សេងអញ្ចឹងកន្លែងនេះខ្ញុំចាក់ពើខ្មៅឲ្យដិតដូចគ្នាហេបងអូនមើលរៀនសង្កេតមើលតិចទៅអញ្ចឹងយើងទាញមកយើងនឹងឃើញថាពើដែលយើងចាក់ហ្នឹងគឺស្មើល្អអញ្ចឹងខ្ញុំបញ្យល់កន្លែងនេះតែបន្តិចប៉ុណ្ណឹងទេហើយបន្ទាប់មកគឺខ្ញុំសូមបញ្យល់តាកតងទៅនឹងការដែលយើងរើសយកនេះអាក្បាច់ផ្កាអីដោយនេះក្បាច់ផ្កាដោយនេះបើសិនជាយើងរោគឺខ្ញុំសូមឲ្យបងប្អូនរោពណ៌ណាដែលខ្មៅសុទ្ធហ្មងអញ្ចឹងយកមកគឺចាក់ពើអត់ស្លេកទេអត់ពើវាអត់ខុសទេបងប្អូនចាក់មកគឺទាញមកដល់បើ Q ហើយអូខេអញ្ចឹងអានេះជាល្បិចនៅក្នុងការធ្វើធៀបឲ្យបានលឿនហើយចាក់ពើតែម្ដងគឺបានពណ៌ទាំងអស់តែម្ដងអត់មានយើងបាក់អង្គុយរើស1 2ម្ដងមួយឬក៏ចាក់ពើម្ដងមួយធ្វើឲ្យយើងវេទនាទេបងប្អូនអញ្ចឹងនៅក្នុងវីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ហើយបងប្អូននឹងអាចធ្វើបានទាំងអស់គ្នាអូខេអញ្ចឹងវីដេអូមួយនេះសង្ឃឹមថាជាប្រយោជន៍ដល់អ្នកថ្មីហើយវាអាចជាគេថាជំនួយឲ្យបងប្អូនទាំងអស់គ្នាយល់កាន់តែច្បាស់អំពីការចាក់ពើដោយប្រើ lens អូខេអញ្ចឹងកុំភ្លេចជួយចុច subscribe like និង share វីដេអូនេះម្នាក់មួយផងណាបងប្អូនហើយកុំភ្លេចដាក់រូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីគ្រប់ជម្រាបលាពុកម៉ែបងប្អូនអ្នកគ្នាជួបគ្នានៅវីដេអូក្រោយបាយ